រាជរដ្ឋាភិបាលកម្ពុជាបានថ្លែងថានឹងផ្អាកកិច្ចសហប្រតិបត្តិការជាមួយនឹងសហរដ្ឋអាមេរិកលើការស្វែងរកអធិធិទាហានអាមេរិកដែលបាត់ខ្លួននៅក្នុងសង្គ្រាមមនុស្សចិនការប្រកាសការផ្អាកនេះបានឲ្យដឹងតាមរយៈទីភ្នាក់ងារ Fresh News ដែលទើបបានផ្សាយវេលាល្ងាចមិញនេះ Fresh News ដែលបានដកស្រង់ប្រសាសន៍សម្ដេចនាយករដ្ឋមន្ត្រីនៅក្នុងកិច្ចសម្ភារផ្ទាល់បានបញ្ជាក់ថាកម្ពុជាផ្អាកកិច្ចសហប្រតិបត្តិការជាមួយសហរដ្ឋអាមេរិកនៅក្នុងការស្វែងរកឆ្អឹងខ្មោចទាហានអាមេរិកដែលបានបាត់ខ្លួននៅកម្ពុជាកាលពីសម័យសង្គ្រាមហើយក្រសួងការបរទេសកម្ពុជានឹងផ្ញើកំណត់ទូតទៅកាន់សហរដ្ឋអាមេរិកនាពេលឆាប់ៗនេះជំវិញការផ្អាកកិច្ចសហប្រតិបត្តិការរវាងកម្ពុជានិងសហរដ្ឋអាមេរិកលើការស្វែងរកឆ្អឹងខ្មោចទាហានអាមេរិកលើទឹកដីកម្ពុជានោះទីភ្នាក់ងារ Fresh News បានដកស្រង់ប្រសាសន៍សម្ដេចនាយករដ្ឋមន្ត្រីបន្តថាទាហានអាមេរិកបានបាត់ខ្លួននៅលើទឹកដីកម្ពុជាមានសរុបប្រមាណ80នាក់ដោយកន្លងមករកឃើញជាង40នាក់នៅសល់ប្រមាណ40នាក់ទៀតដូច្នេះកិច្ចសហប្រតិបត្តិការនៃការស្វែងរកនេះត្រូវផ្អាកសិនរងចាំការដោះស្រាយបញ្ហាផ្សេងៗរវាងកម្ពុជានិងអាមេរិកបានប្រសើរមកវិញជាពិសេសលើកិច្ចសហប្រតិបត្តិការនៅក្នុងការផ្ដល់ទិដ្ឋាការដល់មន្ត្រីកម្ពុជាដែលសហរដ្ឋអាមេរិកបានផ្អាកព្រោះតែកម្ពុជាមិនទាន់បានទទួលយកការបញ្ជូនជនជាតិខ្មែរមានទរិទ្ធមកកាន់កម្ពុជាវិញដែលទាំងនេះជាការបំបែកបំបាក់ក្រុមគ្រួសាររវាងឪពុកម្ដាយនិងកូនដ៏អាក្រក់និងអមនុស្សធម៌យ៉ាងខ្លាំងដែលអ្នកខ្លះឈានទៅដល់ការធ្វើអត្តឃាតប្រសាបញ្ជារបស់រាជរដ្ឋាភិបាលកម្ពុជាជំវិញការផ្អាកកិច្ចសហប្រតិបត្តិការជាមួយនឹងសហរដ្ឋអាមេរិកនៅក្នុងការស្វែងរកឆ្អឹងខ្មោចទាហានអាមេរិកដែលបានបាត់ខ្លួននៅកម្ពុជាកាលពីសម័យសង្គ្រាមនោះនៅមិនទាន់មានប្រតិកម្មតបពីមន្ត្រីសហរដ្ឋអាមេរិកវិញនៅឡើយនោះទេ។